ពេលណាទើបធនធានធម្មជាតិលែងរងគ្រោះមនុស្សជាច្រើនបានពោលថាទេសភាពល្អត្រកាលខ្យល់អាកាសបរិសុទ្ធចង់ទៅសម្រាកលំហែដើម្បីបន្ធូរអារម្មណ៍តានតឹងតើលោកអ្នកពិតជាចូលចិត្តធម្មជាតិមែនទេចម្លើយដែលទទួលបានគឺសឹងតែទាំងអស់គឺច្បាស់ជាឆ្លើយថាស្រឡាញ់ចុះបើស្រឡាញ់ហេតុអ្វីបានជាចេះតែបន្តបំភ្លេចបំផ្លាញសម្បត្តិដ៏មានតម្លៃនេះតទៅទៀតសប្តាហ៍នេះនៅក្នុងស្រុកយើងត្រូវបានគេដឹងថាជាស្រុកមួយដែលសម្បូរទៅដោយធនធានធម្មជាតិតាំងតែពីរ៉ែក្រោមទឹកក្រោមដីនិងជីវិតជាច្រើនប្រភេទនៅលើដីនិងនៅក្នុងទឹកស្ទើរតែគ្រប់ទីកន្លែងទាំងអស់បើទោះបីជាធនធានធម្មជាតិត្រូវបានរិចរិលខ្លះក៏ពិតមែនក៏ប៉ុន្តែគេបានដឹងថាមកដល់ពេលនេះកម្ពុជានៅតែជាប្រទេសដែលមានធនធានជីវៈចម្រុះសម្បូរនៅឡើយដូច្នេះនៅមុនពេលដែលមិនទាន់ហួសពេលយើងទាំងអស់គ្នាគួរតែចូលរួមអភិរក្សនិងការពារសម្បត្តិដ៏មានតម្លៃទាំងអស់នេះនៅក្នុងប្រទេសរបស់យើងនៅទូទាំងប្រទេសកម្ពុជានៅពេលនេះគេដឹងថាមានដំណុះរុក្ខជាតិប្រមាណជា 8,260 ប្រភេទនៅក្នុងនោះមានប្រមាណជាជាង 10% គឺជាប្រភេទឈើដែលកំពុងតែឈានទៅរកភាពផុតពូជក្រៅពីនោះនៅមានត្រីប្រមាណជា874ប្រភេទសត្វស្លាបប្រមាណជា500ប្រភេទនិងពពួកសត្វល្មូនប្រមាណជា250ប្រភេទទៀតហើយនៅមានពពួកថនិកសត្វជាច្រើនប្រភេទទៀតដូចជាពពួកសត្វខ្ទីងទុនសោងខ្លាជាដើមធនធានធម្មជាតិទាំងនេះនៅតែមានប៉ុន្តែប្រសិនបើសភាពរំខាននិងសកម្មភាពបំពៀបំពៀនពួកគេនៅតែបន្តកើតមានជាបន្តបន្ទាប់ថែមទៀតនោះទោះបីជាកម្ពុជាយើងសម្បូរយ៉ាងណាក៏ដោយនៅតែថ្ងៃណាមួយវានឹងបាត់បង់វិន័យអស់ជាមិនខានប្រសិនបើគ្មានការចូលរួមថែរក្សាអភិរក្សពីពួកយើងទាំងអស់គ្នាមកដល់ពេលនេះសម្បត្តិធម្មជាតិទាំងនេះកំពុងតែស្ថិតនៅក្នុងមាត់ច្រកនៃការវិនាសអន្តរាយបណ្ដាហើយខណៈដែលព្រៃឈើត្រូវបានគេដឹងថាកំពុងតែបន្តរុករាននិងរំខានដោយការកាប់បំផ្លាញព្រៃឈើដែលមកដល់ពេលនេះការបង្ក្រាបបទល្មើសព្រៃឈើហាក់មិនទាន់ជោគជ័យទាល់តែសោះការកាប់បំផ្លាញព្រៃឈើត្រូវបានគេផ្សព្វផ្សាយសឹងតែរាល់ថ្ងៃនៅលើបណ្ដាញសង្គមនិងបណ្ដាញសារព័ត៌មាននានាដោយឡែកក្រៅពីការកាប់បំផ្លាញព្រៃឈើដែលជាដែនជម្រកនិងជាទ្រនំរបស់សត្វព្រៃហើយនោះសកម្មភាពបរបាញ់និងប្រមាញ់សត្វជាច្រើនដែលមានទាំងសត្វកម្រផងនោះនៅតែបន្តកើតមាននៅក្នុងប្រទេសរបស់យើងជាបន្តបន្ទាប់មិនដឹងជាពេលណាត្រូវបញ្ចប់នោះឡើយដំរីទុនសោងខ្ទីងនិងសត្វព្រៃនានាជាច្រើនប្រភេទទៀតនៅតែបន្តស្ថិតនៅក្នុងក្រសែភ្នែករបស់ពួកព្រានព្រៃនៅឡើយដើមឈើនៅតែបន្តស្ថិតនៅក្រោមចំណងចងបានពីបណ្ដាអ្នកកាប់ព្រៃឈើនោះមិនយូរទេសម្បត្តិដ៏មានតម្លៃទាំងនេះនឹងបាត់បង់វិន័យអន្តរាយមិនខាននោះទេប្រសិនបើយើងទាំងអស់គ្នាមិនបានចូលរួមថែរក្សាដើម្បីប្រយុទ្ធប្រឆាំងនឹងសកម្មភាពបំផ្លិចបំផ្លាញទាំងនេះដើម្បីទប់ទល់អន្តរាយដល់សម្បត្តិធម្មជាតិទាំងអស់នេះគឺមិនមែនជាភារកិច្ចរបស់នរណាម្នាក់ឡើយនោះគឺជាភារកិច្ចនិងជាករណីកិច្ចរបស់យើងទាំងអស់គ្នាយើងទាំងអស់គ្នានឹងអាចធ្វើបានប្រសិនបើយើងទាំងអស់គ្នាតាំងចិត្តថានឹងខិតខំបំពេញនិងចូលរួមការពារការចូលរួមរបស់យើងមិនចាំបាច់ដល់ថ្នាក់នៃការពារសម្បត្តិធនធានធម្មជាតិទាំងអស់នោះនៅក្នុងព្រៃដូចជាបណ្ដាមន្ត្រីឧទ្យានុរក្ស
ក៏បានដែរក៏ប៉ុន្តែយើងអាចចូលរួមតាមវិធីងាយៗបានទាំងអស់គ្នាពោលគឺត្រូវតែបដិសេធនៅផលិតផលដែលមកពីសម្បត្តិធម្មជាតិទាំងអស់នោះទាំងតាមរយៈមាត់និងសកម្មភាពពិតៗដែលបានធ្វើចេញមកមិនមែននិយាយត្រឹមតែមាត់ហើយទិញលក់របស់ទាំងអស់នោះទៀតទេសប្តាហ៍នេះអ្នកដែលមានមាត់ចេះតែនិយាយស្រឡាញ់ធនធានធម្មជាតិនេះក៏មានច្រើននោះដែរក៏ប៉ុន្តែប្រសិនបើជាមានផលិតផលអ្វីធ្វើចេញពីធនធានធម្មជាតិទាំងអស់នេះនាំគ្នាប្រជែងគ្នាទិញនៅលើទីផ្សារហើយមិនតែប៉ុណ្ណោះលោកអ្នកខ្លះនៅតែតាមសួររកផលិតផលធម្មជាតិទាំងអស់នោះក៏មានដែរសរុបមកវិញប្រសិនបើចង់ការពារធនធានធម្មជាតិពិតប្រាកដយើងត្រូវតែនាំគ្នានិយាយថាទេនៅគ្រប់ផលិតផលដែលយើងទាំងអស់គ្នាគិតថាវានឹងមានគ្រោះថ្នាក់ដល់សម្បត្តិធនធានធម្មជាតិរបស់យើងខ្ញុំកែវកញ្ញា RVA ខ្មែរសំឡេងនៃសេចក្តីពិតដើម្បីទទួលបានព័ត៌មានថ្មីៗពី RVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVA ខ្មែររួចចុច Like Page ចុច Button Follow និង Share ចុចពាក្យ Standard ដើម្បីទទួលបានគ្រប់ព័ត៌មានថ្មីៗឬចូលទៅកាន់ YouTube ដោយវិពាក RVA ខ្មែររួចចុចលើពាក្យ Subscribe ចុចសញ្ញាកណ្ដឹងជាការស្រេច